ពីរអ្នកប្តីប្រពន្ធមកឆែកមើលមួយទៀតហើយអញ្ចឹងមុននឹងគាត់ទិញជាទូទៅអតិថិជនខ្ញុំបានសំណូមពរនឹងជួយឲ្យគាត់មកមើលផ្ទាល់តែម្ដងតេស្តសាកផ្ទាល់ឲ្យផ្ទាល់តែម្ដងតេស្តសាកឲ្យបរៀនពីរបៀបប្រើប្រាស់ឲ្យសពមកគ្រប់តែម្ដងហើយអានេះมันពិបាកតឡើងច្រើនទេបាទมันពិបាកតម្លើងច្រើនទេតេស្តសាកឲ្យមកសពមកគ្រប់ហើយដឹកយកទៅគឺយើងអាចកិនបានតែម្ដងมันពិបាកសាំញ៉ាំហើយមានកង់ខាងក្រោមជើងរុញទៀតបាទរុញទៅណាក៏បានដែរងាយស្រួលតែម្ដងបាទបាទឥឡូវក្រុមការងាររបស់យើងកំពុងតែបញ្យល់ពីរបៀបប្រើប្រាស់ជួនគាត់ហើយបាទបាទ ហើយទៅក្រោយមកទៀតវាជាប់រៀបស្អាតហើយ បាទគាត់ប្រាប់ថាគាត់គុំគុំ2ឆ្នាំហើយគាត់តែគុំចង់បានឥឡូវគាត់សម្រេចចិត្តមកមែនតើណាដោយការចង់បានហើយមិនបាច់គុំឥឡូវជួយមកដល់កន្លែងហើយគាត់មកដល់គាត់ថាគាត់មិននឹកស្មានថាមានក្រុមហ៊ុនលក់គ្រឿងចក្រកសិកម្មធំដល់ម្លឹងមកដល់គាត់ធំឃើញនៅក្នុងទូរស័ព្ទឃើញផេកដូចមិនថាធំហ្មងទៅពេលមកដល់កន្លែងគាត់ថាអីធំមែនតើគាត់ស្មានដល់ឥឡូវគាត់ទៅជួយមកដល់មិញឥឡូវក្រុមការងាររបស់យើងកំពុងតែតេស្តសាកជូនគាត់តែម្ដងបាទបាទជាទៅទៅមុននឹងធ្វើការជាវខ្ញុំតែងតែអញ្ជើញពួកគាត់ឲ្យជួយមកមើលផ្ទាល់តែម្ដងពីព្រោះនៅកន្លែង showroom របស់យើងមានការអនុវត្តកិនមើលស្ងួតមើលអីជាក់ស្ដែងតែម្ដងអនុវត្តជាក់ស្ដែងពិតពិតចាំសម្រេចចិត្តទិញយកទៅតែម្ដងបាទ ដល់មិនដល់ហ្មងបាទ គឺ ដាច់អាតបាត់ហ្មង បាទដាច់ដាច់ស្អាតទេបងដាច់ស្អាតទេ វិញចិត្តហ្មងវិញចិត្តទៅ ពេញចិត្តស្នូតែម្ដងមកណាបាទបាទគឺយើងអាចចូលទីផ្សារបានតែម្ដងបាទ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 